បាទសូមជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបាទនឹងយកយ៉នមួយមកចែកជូនពុកម៉ែបងប្អូនដើម្បីជាប្រយោជន៍យ៉ននេះគឺជាយ៉នសម្រាប់អ្នកដែលមានបុត្រត្រាបុត្រីដែលមានស្តេមិនប្រកដីហៅថាជំងឺស្គនជន់ឬជំងឺស្គន ចឹងបងប្អូនអាចចានៅគាថានឹងហើយធ្វើឲ្យទៅត្រូវតាមក្បួនរបស់ដូនតាខ្មែរយើងទៅនឹងមានប្រសិទ្ធភាពនឹងអាចកែរោគជំងឺស្គនជន់នឹងបានអញ្ចឹងហើយថ្ងៃនេះខ្ញុំបាទក៏សូមកាន់តែអភ័យទោសពុកម៉ែបងប្អូនមីមីង និយាយលោកតាកម្មារាកម្មារីយុវជនយុវនារីទាំងអស់ដែលនិយមតាមដានស្ដាប់រាល់ចំណែរបស់ខ្ញុំបាទដែលតេតតងអំពីយ័ន្តក៏សូមខន្តីអភ័យទោសអំពីខ្ញុំបាទផងនិងខន្តីអភ័យទោសអំពីសំណាក់លោកគ្រូអ្នកគ្រូបណ្ឌិតសាស្ត្រាចារ្យដែលចេះចាំនៅធម៌អាព្រះវិន័យឬក៏ក្បួនសិលសាស្ត្រ ឬក៏ភាសាបាលីទាំងអស់ក៏សូមខន្តីអភ័យទោសខ្ញុំបាទផងនិងលោកគ្រូអ្នកគ្រូដែលចេះចាំនៅមុនអាគមគាថាទាំងអស់ជាលោកគ្រូទាំងអស់ដែលក៏ខ្ញុំសូមខន្តីអភ័យទោសអំពីសំណាក់លោកគ្រូផងនិងថ្វាយបង្គំនៅព្រះថេរានិទេរៈគ្រប់ព្រះអង្គនិងព្រះគ្រូចៅអធិការគ្រប់ចំនួនថ្នាក់ ក៏សូមខន្តីអភ័យទោសអំពីសំណាក់ខ្ញុំបាទផងនឹងហើយវិធីប្រើយើងអាចចាស់ហើយយើងចងនៅកដៃកូនក្មេងដើម្បីឲ្យជំងឺស្គន់នឹងបានជាសះស្បើយចឹងហើយបងប្អូនអាចមើលនឹងយ៉ាន់នឹងបានយ៉ាន់មិញគឺ បងប្អូនអាចគូហើយសូត្រទៅភគវាសម្មារហង្គភគវាសម្មារហង្គទៅហើយដល់ពេលយើងចាប់គូបន្ទាត់ភគវាសម្មារហង្គភគវាសម្មារហង្គដល់ពេលយើងចាប់តាមសរសេរនៅតួអក្សរហើយយើងសូត្រថាភគវាសម្មារហង្គភគវាសម្មារហង្គសូត្រនៅក្នុងចិត្តហើយបងប្អូនរួចរាល់ហើយបងប្អូនសូត្រគាថាដាក់ហ្នឹងទៅដែលខ្ញុំដាក់នៅក្នុង description បងប្អូនអាចសូត្រថាទុំមហិក៏បានឬក៏ទុំមហិក៏បានដែរបងប្អូនអាចសូត្រថាទុំមហិពុទ្ធោធម្មោទិយាមិទុំមហិពុទ្ធោធម្មោទិយាមិក៏បានដែរអញ្ចឹងបើបងប្អូនសូត្រនៅពីគាថាដានឹងហើយបានប្រកែអញ្ចឹងបងប្អូនអាចមូលយកទៅចងកូនដៃ ក្មេងដែលមានសតិមកគ្រប់ដែលមានជំងឺស្គន់នឹងទៅនឹងអាចធូរស្បើយពីជំងឺនឹងបានហើយបងប្អូនហើយនឹងចាប់បរានក៏តែងតែប្រើនៅគាថាយ័ន្តនឹងអញ្ចឹងគាថាយ័ន្តនឹងមានតាមមៈមៈពីរហើយមានសញ្ញាកោបាតហៅថាសញ្ញាយ័ន្តឬសញ្ញាឋានអីចឹងទៅតាមបងប្អូនហៅ ថ្ងៃជាចុងក្រោយក៏ខ្ញុំសូមបញ្ជាក់ទៅលើបងប្អូនអ្នកដែលខមមិនមកខ្ញុំចង់បានយន់នោះគឺខ្ញុំមិនតាន់អាចនឹងប្រកជូនបងប្អូនបានទេមិនដឹងថាមានឬក៏អត់ដែលតកតងទៅនឹងបដាកូនមិនស្ដាប់កូនមិននិយាយនោះបងប្អូនហើយបើយើងយកយន់ស្នើទៅដាក់ក៏វាមិនត្រូវដែរបងប្អូនណា ប៉ុន្តែមានគាថាមួយដែលខ្ញុំប្រាប់ទៅបងប្អូននឹងគាថាចានដាតនឹងអាចបានជួយបានខ្លះបងប្អូន បងប្អូនអាចរកមើលទៅគាថាចានដាតនឹងដែលខ្ញុំដាក់នោះមានគាថាថាមេត្តាមេអមេត្តាមេអនឹងបងប្អូនហើយយន់នឹងយើងអាចចានៅក្នុងដាត ដើម្បីនិយាយទៅឲ្យគេមេត្តាគេអាណិតគេស្រឡាញ់នឹងបងប្អូន
chẳng câu nào vay dưng cả đôi khi này là dưng vậy mà stop nắng vì ai chui kha mình ai tham mình mà đôi phía đôi thì bằng phồn đôi xa tại dưng và đau mến và đau bị tội đam mê sự phía sập tha đam mê sự phía sập tha bột đáy toàn ở cái đáy và đau con cháu toàn ở cái mình nâng bóng phôn ai cho lưng sự phía sật bổ ràn khám ai lăng hái chẳng có chẳng cỡ cực nhóm xôm khăn tay ở phái tốt bụng mai bóng phôn hai xôm chùm riêng lìa chụp nghĩa nơi vi lâu cỏi tiệt bà xôm ọc côn.